ียนต้อนยำถึงอาคเนียนOkay.
mang tới lấy dưới đó bông phốn sạch là có em Thank you.
ខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាតាមពីដើមរហូតដល់ចប់កុំភ្លេចចុច like and subscribe ឆានែល YouTube ខ្ញុំផងបាយបាយបងប្អូនអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ